ស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN ផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំបាទគង់សម្រេចអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំដទៃទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអាទិត្យទី16ខែមេសាគ្រិស្តសករាជ2007ដែលត្រូវនឹងថ្ងៃ5រោចខែចែកឆ្នាំមកាពុទ្ធសករាជ2506យើងខ្ញុំសូមជម្រាបជូនថាតទៅដល់ថ្ងៃទី16ខែឧសភាឆ្នាំ2567ដល់ពុទ្ធសករាជ2561យើងខ្ញុំសូមរំលឹកជូនផងដែរថានៅថ្ងៃអាទិត្យទី16ខែមេសានេះជាថ្ងៃទី3ឬជាថ្ងៃបញ្ចប់នៃពិធីបុណ្យ3ថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឬហៅថាថ្ងៃវារៈឡើងស័កសួស្តីឆ្នាំថ្មី លោកអ្នកនាងម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានប្រចាំថ្ងៃនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះរួមមានអំពីក្រុមគ្រួសារនៃមន្ត្រីការពារសិទ្ធិមនុស្សអាត់6បុណរូបនិងកោជបមម្នាក់បានរួមគ្នាប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងពន្ធនាគារទីហានម្នាក់នៃតំបន់អភិវឌ្ឍន៍ចិត្តភូមិភាគទី5រងការចាប់ថាដណ្ដឹងកូនស្រីគេមិនបានបាញ់ឲ្យស្លាប់3នាក់ក្នុងគ្រួសារនាងកែម្ដង នៅព្រឹកថ្ងៃអាទិត្យនេះដែរយើងខ្ញុំនៅមានសេចក្តីរាយការណ៍នឹងបទវិភាគថ្មីៗសំខាន់ពីរទៀតទី1ផ្ដោតអំពីមន្ត្រីពីរនាក់តំណាងរដ្ឋាភិបាលហ៊ុនសែនរងការចោទថាបានបង្ហាញអត្តចរិតឆ្គាំឆ្គងមិនសមរម្យធ្វើឲ្យប្រជាជាតិខ្មែររងភាពអាម៉ាស់ខ្លាំងនៅក្នុងកិច្ចប្រជុំមួយនៃ IPU លើឆាកអន្តរជាតិលោកអនុបណ្ឌិតសេងសុផាន់បំភ្លឺពុស្ដាអំពីបញ្ហានេះ ទី2ក៏ថ្មីដែរផ្ដោតអំពីអត្ថន័យដ៏មានសារៈប្រយោជន៍ក្នុងការប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរចំពោះពុទ្ធបរិស័ទខ្មែរជាទូទៅប្រដេចគុណបណ្ឌិតហុកសវណ្ណមានធិរៈដេកាបញ្យលក្បក់ក្បាយដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រី លោកអ្នកនាងមនស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំខ្ញុំងទុំសហការជាមួយនឹងកញ្ញាសោមាសូមជូនខ្លឹមសារពុស្ដានៃព័ត៌មានប្រចាំថ្ងៃនៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះដូចតទៅក្រុមគ្រួសារនៃមន្ត្រីការពារសិទ្ធិមនុស្សអាត់6បុណរូបនិងកោជបមម្នាក់បានរួមគ្នាប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងពន្ធនាគារ បើគិតមកដល់ថ្ងៃប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅឆ្នាំ2017នេះ គឺមានរយៈពេលជិត1ឆ្នាំហើយដែលមន្ត្រីការពារសិទ្ធិមនុស្សបួនរូបនៃអង្គការសមាគមអាត់ហុកនិងអគ្គលេខាធិការរងម្នាក់នៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឬកោជបត្រូវបានតុលាការក្រុងភ្នំពេញចាប់ប្រកាន់និងឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរមន្ត្រីទាំង5រូបនោះរួមមានលោកស្រីលឹមមូនីលោកនីសុខាលោកយីសុកសានលោកណៃវងដា នឹងទី5គឺលោកនីចារ្យាដែលជាអគ្គលេខាធិការរងនៃកោជបត្រូវបានតុលាការចោទប្រកាន់ពីបទសោកប៉ាន់និងសមគំនិតសោកប៉ាន់សាក់សីក្នុងសំណុំរឿងអាស្រូវដែលចោទទៅលើលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិថាមានស្នេហាលួចលាក់ជាមួយនារីវ័យក្មេងម្នាក់ដែលគេស្គាល់ឈ្មោះថានាងខំច័ន្ទដារាទីហើយស្រីមុំបើទោះបីជានៅរៀងរាល់រដូវបុណ្យជាតិ រដ្ឋាភិបាលហ៊ុនសែនបានដោះលែងប្រតិជនរាប់រយនាក់ក្តីកន្លងមកក៏មកដល់ពេលនេះនៅតែគ្មានដំរីណាមួយបង្ហាញថាអ្នកទាំង5នឹងត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពនៅពេលណានោះទេហេតុនេះហើយទើបនៅក្នុងឱកាសដែលខ្មែររាប់លាននាក់នៅទូទាំងប្រទេសជួបជុំក្រុមគ្រួសារនាំគ្នាសប្បាយរីករាយទៅប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីនៅតាមវត្តអារាមតែក្រុមគ្រួសាររបស់អ្នកទាំង5ដែលធ្លាប់តែជួបជុំធ្វើបុណ្យនៅតាមវត្តនិងធ្វើដ
ហើយដែលពួកគាត់ហួសចិត្តនោះត្រង់ថាការបន្តឃុំខ្លួននាក់ទាំង 5 ថាដើម្បីធ្វើការស៊ើបអង្កេតនោះគឺអស់រយៈពេល 7 មួយឆ្នាំមកហើយដែលពួកគាត់ចាត់ថានេះគឺជារឿងអយុត្តិធម៌និងជាការធ្វើទរណកម្មទាំងផ្លូវកាយនិងផ្លូវចិត្តលើពួកគាត់នឹងក្រុមគ្រួសារទាំងអស់អ្នកស្រីភឿមីភរិយារបស់លោកណៃវងដារៀបរាប់ថាការពីពេលចូលឆ្នាំកន្លងទៅក្រុមគ្រួសារអ្នកស្រីបានជួបជុំគ្នាធ្វើដំណើរកំសាន្តនៅតាមទីរមណីយដ្ឋាននិងវត្តអារាមនានាក៏ប៉ុន្តែនៅឆ្នាំនេះអ្នកស្រីនឹងកូនបែរជាត្រូវនាំគ
ចំណែកភរិយារបស់លោកនេះចរិយាដែលកំពុងចិញ្ចឹមកូនប្រុសស្រីបីនាក់នៅក្នុងបន្ទុកគឺអ្នកស្រីយ៉ាមចន្ទថាថ្លែងថានៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីដែលធ្លាប់តែអ៊ូអរនៅក្នុងគ្រួសារបែរជាស្ងប់ស្ងាត់ដោយសារស្វាមីត្រូវបានតុលាការចាប់ប្រកាន់និងឃុំខ្លួននៅក្នុងពន្ធនាគារ អ្នកស្រីបន្តថាក្តីរំពឹងដែលនឹងត្រូវធ្វើដំណើរកំសាន្តជុំគ្រួសារត្រូវបានបាត់បង់ហើយចំនួនមកវិញនៅការនាំកូនទៅសួរសុខទុក្ខឪពុកនិងស្វាមីនិងឯពន្ធនាគារដើម្បីរំសាយក្តីនឹករលឹកសូមរំលឹកជូនថាក្រុមគ្រួសាររបស់អ្នកទាំង5បានព្យាយាមស្វែងរកយុត្តិធម៌ពីគ្រប់ទិសទីរួមមានទាំងបានដាក់ញត្តិស្វែងរកអន្តរាគមន៍ពីស្ថាប័ននីតិប្រតិបត្តិនិងព្រះមហាក្សត្រដោយស្នើសុំឲ្យជំរុញឲ្យតុលាការពន្លឿននីតិវិធីបើកសវន
ទោះជាយ៉ាងណាក៏ដោយអ្នកទាំងប្រាំបានដាក់សំណើចិផ្លូវការសំណើក្រៅឃុំជាបណ្ដោះអាសន្នក៏ប៉ុន្តែបណ្ដឹងសំណើក្រៅឃុំទាំងនោះត្រូវតុលាការគ្រប់ជាន់ថ្នាក់នៃប្រតិកម្មពុជាច្រាមចោលសូមរំលឹកជូនផងដែរថាកាលពីដើមខែមីនាកន្លងមក អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិសរុបយ៉ាងតិចជិត100អង្គការបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយសម្ដែងការមិនពេញចិត្តចំពោះការបន្តឃុំខ្លួនមន្ត្រីសកម្មជនការពារសិទ្ធិមនុស្សទាំងនេះហើយបានអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់នូវការតាមយាយីតាមផ្លូវតុលាការនិងការប្រោសប្រាសអំពើហិង្សាទៅលើអ្នកការពារសិទ្ធិមនុស្សនៅទូទាំងប្រទេសកម្ពុជា ສະໄດ້ຖ្លែងການນຸກໍບານເລືອກຫຼັງໄດ້ຖ້າການວິພາກວິຈານເລື່ອງແນວການປະຊາທິປະໄຕມະນຸດໃນກຳປູເຈຍໃນຈົ່ງក្រោយນີ້ຄືຫັກໂດຍຈະຍຸດທະສາດຫນ່ວຍຂອງອະນາທົກກຳປູເຈຍໄດ້ບານກຶດຕົກຈະມົນຢ່າງຈະບາດລໍໃນក្នុងການດັກຕົນນະກຳນັງການຮຽງຮຽງການບັນຈັຍສໍາເລງຈຸມຕໍ່ນີ້ນີ້ຂະນະໄດ້ການບໍຊະນອດຄຸມສັງກັດນັງການບໍຊະນອດຈິດໄດ້ນັງຄັດຈິດຫມົກດອນໃນຊ្នាំ 2015ນັງຊ្នាំ 2016ຄັ້ງມຸມມັນຕັດປະນໍດຳນາງອົງການສະຫະປະຊາຊາດຕຕູບັນຕຸກສິດທິມະນຸດກໍຖ້ອບບານໃຫ້ການຈັບຄູນນັງຄົມຄູນແນ່ທາງ 5 ຖ້າຖືຫຼັງຕາມຕໍານຶງຈັດບັນຖາມເລືອນີ້ສະຫະລັດອາເມຣິກນັງສະຫະພິບອໍຣົບກໍຖ້ອບບານອໍາເພວນິວອໍມີການດາສເລດສະກຳມະຈົນການປິດສິດທິມະນຸດຕ່າງອໍນີ້ໄດ້ ក៏ប៉ុន្តែរដ្ឋាភិបាលហ៊ុនសែនបានលើកឡើងថាការចោទប្រកាន់លើអ្នកទាំងប្រាំគឺត្រូវបានធ្វើឡើងស្របតាមច្បាប់កម្ពុជាហើយថាចំណាត់ការរបស់តុលាការគឺមិនមែនជាការកាត់សេចក្តីទៅតាមអំពើចិត្តនោះឡើយ ដកមេគុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបត្តិពូជសាសន៍ ទីហ៊ានម្នាក់នៃតំបន់អភិវឌ្ឍយុទ្ធភូមិភាគទី5រងការចោទថាដណ្ដឹងកូនស្រីគេមិនបានបាញ់ឲ្យស្លាប់3នាក់ក្នុងគ្រួសារនាងនោះតែម្ដងហេតុការណ៍នេះបានកើតឡើងកាលពីម៉ោង3នឹង15នាទីព្រឹកព្រលឹមចូលថ្ងៃទី14ខែមេសាឆ្នាំ2017ថ្ងៃផ្ដើមពិធីបុណ្យចូលឆ្នាំថ្មីនៅភូមិម៉ាឡៃឃុំថ្មីស្រុកម៉ាឡៃនៅខេត្តបន្ទាយមានជ័យ មេបញ្ជាការកងរាជអាវុធហត្ថស្រុកម៉ាឡៃលោកតាំងសុខហេងបានអះអាងប្រាប់ក្រុមអ្នកសារព័ត៌មានថាជនរងគ្រោះស្លាប់ទាំងបីនាក់នោះរួមមានទី1ឈ្មោះជួបសាំងលិនភេទប្រុសអាយុ37ឆ្នាំស្លាប់នៅក្នុងផ្ទះទី2ឈ្មោះម៉ែសវណ្ណរ៉ាឌីភេទស្រីអាយុ35ឆ្នាំស្លាប់បន្ទាប់ពីដឹកទៅដល់មន្ទីរពេទ្យទី3ឈ្មោះសុខខណ្ណាភេទស្រីអាយុ53ឆ្នាំស្លាប់នៅមន្ទីរពេទ្យដែរចំណែកជនរងគ្រោះទី4ដែលរងរបួសធ្ងន់នោះ
ចំណោមជនរងគ្រោះដែលស្លាប់នោះមាននារីជាសម័យខ្លួនដែលជនដៃដល់ស្រឡាញ់ចូលស្ដីដណ្ដឹងឬយ៉ាងណានោះទេ សាច់ញាតិនៃជនរងគ្រោះបានពោលអះអាងថាជនដៃដល់បានលោកបានប្រហារឬជនរងគ្រោះក្នុងគ្រាដែលម្ចាស់ផ្ទះបានបើកទ្វារចេញទៅអុជធូបនៅវេលាម៉ោង 3:15 នាទីយប់ ពេលព្រឹកព្រលឹមចូលថ្ងៃទី14ខែមេសាឆ្នាំ2017ស្រាប់តែឮស្នូកំភ្លើងបាញ់លាន់ប្រើជាច្រើនគ្រាប់ចូលទៅក្នុងផ្ទះបណ្ដាលឲ្យស្លាប់ជនរងគ្រោះចាំង3និងរបួសធ្ងន់ម្នាក់នោះសាច់ញាតិជនរងគ្រោះបានដាក់ការសង្ស័យនិងស្គាល់មុខសញ្ញាជនដៃដល់ថាអាចជាបរិសុទ្ធឆ្មោះរ៉េតរៀតត្រីអាយុ26 ឆ្នាំមានមុខងារជាកងកម្លាំងយោធានៃអង្គភាពតំបន់អភិវឌ្ឍយុទ្ធភូមិភាគទី5ដែលឈរជើងនៅចំណុចភ្នំឆាត់ ស្រុកស្វាយចេកខេត្តបន្ទាយមានជ័យមានការសង្ស័យបន្តថាឃាតកម្មនេះបានកើតឡើងអាចដោយសារតែការខឹងសម្បារបស់ជនល្មើសបន្ទាប់ពីលួចស្រឡាញ់កូនស្រីម្ចាស់ផ្ទះហើយចូលស្ដីដណ្ដឹងតាមម៉ែឪគេមិនអោយទើបកើតរឿងគំនុំលួចបាញ់ប្រហារបែបនេះលោកវរៈសនីត្រីតាំងសុខហេង ដែលពិនិត្យបញ្ហានេះបានបញ្ជាក់ថាកម្លាំងជំនាញកំពុងស្រាវជ្រាវនិងកំណត់មុខសញ្ញាជនល្មើសដែលជាជនដៃដល់ដើម្បីនឹងចាប់ខ្លួនមកផ្ដន្ទាទោសតាមច្បាប់
លោកអ្នកនាងមនស្ដាប់ជាទីមេត្រីព័ត៌មានប្រចាំថ្ងៃនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះ លោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់ៗពីរទៀតដែលនឹងផ្សាយជូននៅពេលបន្តិចទៀតនេះសូមអញ្ជើញតាមដានស្ដាប់បន្តដោយមេត្រីស្វែងយល់អំពីទស្សនៈនយោបាយប្រកាសនិយមពីយុវជនខ្មែរជំនាន់ថ្មី សហភាពអន្តរជាតិ Inter-Parliamentary Union ហៅកាត់ IPU ដែលមានសមាជិកសរុបចំនួន 171 ប្រទេសកាលពីចន្លោះថ្ងៃទី 1 ដល់ថ្ងៃទី 5 ខែមេសាឆ្នាំ 2017 បានបើកកិច្ចប្រជុំប្រចាំឆ្នាំលើកទី 136 នៅទីក្រុង Dhaka នៃប្រទេស Bangladesh សហភាពអន្តរជាតិបានសន្និដ្ឋានថា អត់មានឆន្ទៈនយោបាយនៅក្នុងការដោះស្រាយបញ្ហាការរំលោភសិទ្ធិរបស់អ្នកតំណាងរាស្ត្រដែលមកពីគណៈបកប្រឆាំងនោះទេមិនតែប៉ុណ្ណោះសហភាពអន្តរជាតិ IPU ក៏បានបង្ហាញពីការព្រួយបារម្ភខ្លាំងថាគណៈបកសង្គ្រោះជាតិអាចនឹងត្រូវគេរំលាយតាមអំណាចច្បាប់ស្ដីអំពីវិសោធនកម្មគណៈបកនយោបាយដែលរដ្ឋអំណាចកម្ពុជាត្រូវបានអនុម័តថ្មីៗកន្លងមកនេះដោយមិនសមស្របទៅនឹងស្តង់ដារអន្តរជាតិនៃលំហូរសេរីភាពក្នុងការរៀបចំបង្កើតសមា
ក្នុងកិច្ចប្រជុំនោះដែរបានបង្ហាញអត្តចរិតឆ្គាំឆ្គងមិនសមរម្យតទៅសោះនៅក្នុងអង្គប្រជុំធ្វើឲ្យប្រជាជាតិខ្មែររងភាពអាម៉ាស់យ៉ាងខ្លាំងនៅលើឆាកអន្តរជាតិ លោកអនុបណ្ឌិតសេសសុផាន់ផ្នែកវិទ្យាសាស្ត្រនយោបាយនិងប្រតិកណ្ដាសូមជូនបទវិភាគពុស្ដារអំពីបញ្ហានេះ ជាទីក្រុមប្របានថ្ងៃនេះខ្ញុំបាទសេងសុផាន់មានកិត្តិយសជាថ្មីម្ដងទៀតវិលមកជួបប្រិយមិត្តអ្នកស្ដាប់តាមរយៈទីស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់វគ្គទី 101នេះខ្ញុំមានការណែនាំខ្ញុំបាទនឹងបន្តធ្វើបទវិភាគដើម្បីជាប្រដាប់ចំណេះបញ្ញាដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ទាំងនៅក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសកម្ពុជាអ្វីដែលខ្ញុំកាន់ណាត់ចំបាទ
ដែលបានអនុម័តនៅដំណោះស្រាយមួយដើម្បីតកតោដល់គណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលក្នុងការអនុម័តឲ្យមានច្បាប់គ្រប់គ្រងគណៈបកនយោបាយដែលមានភាពលំអៀងដោយគៀបសង្កត់យ៉ាងខ្លាំងទៅលើគណៈបកសង្គ្រោះជាតិដែលជាគណៈបកជំទាស់ដ៏ធំបំផុតមួយទៅមួយគាត់នៅក្នុងប្រតិកម្ពុជាហើយនៅក្នុងនោះដែរគឺយើងឃើញមានតំណាង ពីអ្នកដែលហៅថាជាតំណាងរបស់រដ្ឋាភិបាលកម្ពុជាហើយក៏មានការណែនាំឈ្មោះឲ្យប្រកាសហើយតំណាងខ្លួនឯងនឹងក៏និយាយថាខ្លួនមិនមែនជាតំណាងរដ្ឋាភិបាលឬក៏ជាផ្លូវការអ្វីទេគ្រាន់តែជាតំណាងប្រជាភិយហើយនឹងជាសមាជិកនៃ IPU ហើយមើលទៅប្រហែលជាមិនមែនជាសមាជិកប្រជាភិយឬក៏មិនមែនជាសមាជិករដ្ឋាភិបាលដែលជាតំណាងដែលប្រជាជនបានស្នើឲ្យដែរនេះគឺជាអាជិកាមិនស្មារតីភ្នារវាងតំណាងគណៈបកជំទាស់ដែល IPU កំណត់ថាតើតែជាសមាជិករដ្ឋាភិបាលយើងឃើញដូចជាអ្នកស្រីជូលុងសុមារ៉ាដែលជាតំណាងនៅទីនោះហើយក៏ជាប្រធានផ្នែកមួយឬក៏គណៈកម្មការមួយចិត្តទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុរបស់ IPU ផងដែរយើងក៏មិនដឹងថាតើរាជរដ្ឋាភិបាលកម្ពុជាតែ
ដែលមានសមាជិកសរុបចំនួនមួយរយចិតសិបមួយប្រទេសការប្រកាសប្រសិទ្ធបន្តែអ្វីដែលយើងមើលឃើញគឺកັບកិរិយាពាក្យសម្ដីសម្ដៅហើយនឹងអត្តចរិតរបស់អ្នកទាំងពីរអ្នកនោះគឺមិនស័ក្តិសមជាតំណាងប្រទេសមួយដែលប្រកបដោយកិត្តិយសហើយនឹងនាំគេឈ្មោះឲ្យដល់ប្រទេសកម្ពុជាទេ ยังทรวบแต่ลือเนี่ยกรมโตรคณะปะจีจวนแต่งแต่นิยธาเนี่ยวิพีไอกริกก็ได้กระดาษจุ่มตัวก็ได้จานแต่ดานิยอักกระ
ปฏิกรรมเจียดำใบอ้อยเนี่ยวินยกต้นเมียนกาสเตียสเตอร์ขนมกาโจมกวินยกไอการนี่ก็เจียกาสำหรับกระเพาะบอกจีจนกรรมเจียจังจีดามันนี่เจียเปียเป็ดดาเนี่ยคอนโทรลก็บอกกันว่าจีจนแต่นี่เจียจะลองมองปัจจัยไว้ได้ยืนสังเกตเคยคือตามเจียตำนางถึงปีเนี่ยไอเนี่ยเจียในขนมกันประจุมระบายพิยูในตำนางไอปฏิไอเจียมร้อยสามสับปมวยปฏิลองวิดีโอคลิปนี้ยังเคยท่ากอดถึงปีเนี่ยนั่นคือคลังเจียงไว้ในการจอดประกันตัดเจียด ไอ้เจมรอยสามสับปมวยปฏิลองวิดีโอคลิปนี้ยังเคยท่ากอดถึงปีเนี่ยนั่นคือคลังเจียงไว้ในการจอดประกันตัดเจียดไอ้ไปบรรยายคำกันนักคำบรรยายดูชนะคือการกอดสไลต์ต่อเติมนึงกาทเวสไลต์สำไรจะไว้พิยูคือเมื่อการเก็บยาสกมสโกงไว้ได้สำคัญจะมาตีมวยคือเลิกของปีสมัยขมายกับหอมสมดาวแต่เลือกกัสได้บนโต้ไอพิยูท่าตาสมัยนึงไอพิยูเนอร์เอ็นนาไม่ก็มันช่วยจังจะดามจำนวนกี่ปีคือเมื่อการเก็บกับน้องอวบจมโดยมันก็รบยาท่ากัดกรอมฉบับบินในบอกอวบจมปวดตาแต่จ
ដែលគាត់បានធ្វើការស្នើបន្ទោសថាមិនត្រូវរំលោភទៅលើច្បាប់ផ្ទៃក្នុងរបស់អង្គប្រជុំទេ ហើយអ្វីដែលគាត់កាត់អ្វីដែលគាត់មានកំណត់យោបល់នោះគឺមានលក្ខណៈជ្រុលនិយមដោយនិយាយថាគណៈបកជំទាស់នោះមកមកខូចនិយាយមិនមានការពិតហើយបន្តអន្តរជាតិក៏ដូចជាបន្តឯកយុថាមិនយកចិត្តទុកដាក់ដល់ប្រតិកម្មជាសម័យខ្មែរក្រហមបីឆ្នាំ8ខែ20ថ្ងៃមានសម្រាប់3លានអ្នកលក្ខណៈច្បាស់នេះគឺជាចំណុចសំខាន់ណាស់ដែលខ្ញុំកណ្ដាលសម្បត្តិយល់ឃើញថាអ្នកទាំងពីរអ្នកនោះគឺមិនសមជាតំណាងរបស់ប្រទេសកម្ពុជាដែលអាចនាំ កិច្ចយោដល់ប្រទេសកម្ពុជាក៏ដូចជាទំនុកទុកចិត្តដល់អ្នកវិនិយោគទុនបរទេសដើម្បីឲ្យទៅបណ្ដាក់ទុននៅប្រទេសកម្ពុជាទេចំណុចដែលសង្កេតមាន3យ៉ាងគឺទី1ការដែលគាត់ក្នុងនាមប្រទេសមួយនៅពេលដែលមានសេចក្តីសម្រេចឲ្យមានការអនុម័តក្នុងលក្ខខណ្ឌមួយច្បាស់លាស់ដើម្បីនាំទៅត្រូវការរីកចម្រើនដល់ប្រទេសកម្ពុជាហើយនឹងប្រជាជនកម្ពុជាទាំងមូលព្រោះថាសេចក្តីអនុម័តនោះមិនមែនIPU គេចេះតែងងឹតងងល់ជួយទៅលើគណៈបកជំទា
ปัญหามวยมวยโดยเฉพาะการได้เกี่ยวกับสิ่งใดสำหรับกอลโต้จมพัวรถทาวิบาลหรือเกี่ยวกับสิ่งใดเกี่ยวกับนักปะพิจิตรวนได้เกี่ยวกับนักปะดักนอมรถทาวิบาลได้มีสำเร็จแต่มาข้างอนามัติฉบับมวยได้มันสะมูลแต่หนึ่งสตองดามละเอียดโดยเฉพาะเกี่ยวกับสิทธิ์กอลโต้ในนอมทวีสิ่งใดสำหรับดับใบเกี่ยวกับต่อยอดรวมระบบพิภพโลกเกี่ยวกับสิ่งใดกอลโต้รวมระบบการเมืองเจียโดยเฉพาะการสำหรับจมพัวเกี่ยวกับเหมือนเพื่อนเงินเงินเงินหรืออากาศเตะเอเต ไอ้ตำนางแต่ว่านุกูแต่เมียนวิธีชลายอย่างน้าแต่ใบเตียงตำนกตกจัดปีเนี่ยวิทยุตนตำนกตกจัดปีสมาชิกสภีระบบไอพียูดังเกียงร้อยสามสัปเต้ก็โดยเจียตำนกตกจัดปีผิดพบโลกดอจักรานุปวารระบบการเมืองเจียโครงการเดชาซ่อนตะเพียบโครงการเดชาเกติยัวก็โดยเจียการกรบฉบับเจ็บใส่คืออนุวัตรละทิวิเชตปไตยใส่ผู้ป่าน้องไอบานตำไตร นี่คือเจียจมหัตตีมุ้ยได้ยังเคยท่าเนี่ยได้ตำนานน้องคืออาสมัติเพียบให้เงินกลุ่มนัดจงนิยมให้การได้เลิกจมน้อยระบบขมายกับหอมหมอกระบายใบเบาแต่ไอพียูเวนี่เจียกลุ่มนัดมุ้ยได้กู้ไอพิจารณาได้ชมการนั่งชมบ้านหนึ่งอธิบายลุงอัตตาปิจมหัตตีปีโดยเช่นเนี่ยเมื่อจมหัตตีปีคือการได้เลิกเรื่องขมายกับหอมหมอกระบายเกียร์ตักตังเป็นเจียท่าครวนเพื่อการปัจจุบันกดเกียร์เพื่อบ้านหล่อนอมเหมือนเนื้อสัตว์ไรเพียบก็โดยเจียการกระโจนบับก็โดยเจียการผิววัด การเมืองเกียร์โดยเปรียบเทียบแต่หนึ่งสมัยขมายกับหอมนี้คือเจียกลุ่มเน็ตมุ้ยได้ปัจจุบันการเมืองเกียร์ยังเตียงหลักโก้เตียงคลองศอกกลางศอกได้เหมือนอาจจะดูยกบานเนี่ยตัวใบแต่สมาชิกผู้พบโลกเตียงมุ้ยโอเคเหมือนอาจจะดูยกบานเนี่ยพวกท่าได้ยกใบดำใบเชียดคือเป็นการวิวัฒน์วิวัฒน์ตะโรปีเพียบอาวุธจิมิ้นตะโรปีเพียบจิมิ้นวิวัฒน์ปีเวียปีเชียดตะโรปีเพียบจิมรานการกรมสถิตมนุษย์มันสำหรับกับจักรเนี่ย โดยเฉพาะโดยตากาวิเชียก็ได้การได้เปรียบเทียบแต่เลือสมัยตรกสมัยกับจะประหาเนียการมันกรบสิมนุษย์เนี่ยนะคือเมียนในทางครูนอายได้กรงปัจจุบันนี้คือกับปงแต่ดำรบสิมนุษย์ คือกับพวกแท้ทวีตกบกเหมือนนิ่งผมปัจจัยเพียบเชียบปวดคือกับพวงแท้รวมโลกอำนาจใครรวมโลกอำนาจโฮดอลเมียนการรวมโลกประชาธิปไตยทำเนียนเจียดแทนเจียดกรณฑาครวนจ้องปราบทาการรวมโลกอำนาจได้การรวมสิมนุษย์ได้การทวีตกบกเหมือนนิ่งดอสสไรเพียบกา
ការបញ្ចេញមតិក្តីការមិនគោរពសិទ្ធិមនុស្សក្តីនឹងវាប្រសើរជាងសម័យពលពតតែប៉ុណ្ណោះព្រោះសម័យពលពតដោយដែលតំណាងអាយភយុគាត់លើកឡើងនោះគឺវាត្រឹមត្រូវហើយគេជាសម័យមួយដែលអត់មានច្បាប់អត់មានការគោរពសិទ្ធិមនុស្សមានការគម្រាមកំហែងប្រជាជនទាំងនគររស់ដោយទទួលការគម្រាមកំហែងការភ័យខ្លាច បងអត់បាយក្រោយធ្វើការហូកម្លាំងគឺមិននិយាយពីច្បាប់និយាយពីអីទេគឺមនុស្សចម្រើនដូចជាតំណាងអាយភយុគាត់បានមានប្រសាសន៍អញ្ចឹងប្រហែលជាចិត្ត3លានអ្នកស្លាប់ដោយការសម្លាប់ដោយត្រង់ដោយការសម្លាប់ដោយប្រយោលដូចជាអត់អាហារទៅក៏ស្លាប់ទៅធ្វើការហូកម្លាំងពេកក៏ស្លាប់ទៅឬក៏មានជំងឺឈឺស្កាត់មិនទទួលបានការព្យាបាលត្រឹមត្រូវក៏ស្លាប់ទៅប៉ុន្តែសរុបទៅមានច្រើនមែនទែនគឺមិនខុសទេប៉ុន្តែអ្វីដែលជាកត្តាលិកឬក៏ជា
ទេបើសិនតែឆ្នាក់ដឹកនាំអ្នកមានអំណាចបច្ចុប្បន្នភាពធៀបទៅសម័យខ្មែរក្រហមដូចដូចតែខ្ញុំកាលនោះខ្ញុំបានលើកឡើងខាងដើមអញ្ចឹងគឺខ្លួនកំពុងតែបន្តការគៀបសង្កត់សិទ្ធិសេរីភាពការរំលោភសិទ្ធិបុគ្គលការគំរាមកំហែងដល់អាយុជីវិតហើយនឹងការមិនគោរពច្បាប់មិនគោរពគណៈបកផ្សេងដែលជាគណៈបកមួយធ្វើកិច្ចការដើម្បីប្រទេសជាតិដូចគ្នាដែរ นี่คือจุดหมายด้วยในยุ่งยวงอย่างเช่นว่าไปเช่นโลกเทียนไอพียูได้กดเราตีนู้หรือก่อนเนี่ยจะโจรมตีนู้เพราะเกสดับใจตัวเกยวได้แต่การเลือกจิตใจให้ก่อนทำไปเปรียบเทียบปีสมัยขมาของมอสมัยปัจจุบันนี้มันในท่าตำนานว่าทำไปจีคือตีมุ้ยหลงงงสดสะอาดสมัติเพียบสดสะอาดตีปีคือเจียบนุ่งได้เมียนคุกบาลมันเกาะกระไดเพราะอาเจียคุกบาลได้มันโยกไปย่อยเจียบทำไปจีจะทอมอาเจียคุกบาลได้เกิดปีไปย่อยประเทศเจียบดัดเตยเจียบจะทอมจะดามอันนี้ก็เจียกลุ่มนัดได้ สมาชิกไอพียูนุ่งยวนให้กลุ่มนั้นนี่ไปจีจวนขมาเยิงเจ็บแซกยุบจวนได้เมียนสำเร็จดอลเตอร์ตำนางดอลเตอร์หกสตรามพิโรยในขนมปฏิกรรมเมื่อกี้ให้จีเนียบอสนอจุนนท์ทำไมเกี่ยวกับเกย์ยวนอย่างเช่นว่าทารึงขมาเอกหอมคือเจริญอัตยตะการ30ปีเฮ้ยไม่ใช่ระบบขมาเอกหอมเหมือนไอตลบเปิลหมกเวงเต้คนใต้เอาไว้ได้เกย์บอร์รอมให้กับปงบรรตอกาบอร์รอมนั่นคืออัตยตะสมาชิกกรรมอภิบาลทมทมระบบขมาเอกหอมนุ่งบรรตอกันครับดักน้อมในขนมรถถ่
ហើយជាការប្រើលក្ខណៈសុភាសិតខ្មែរបុរាណនិយាយថាបើប្រឡាមុតយកប្រឡាជោះបើន័យថារឿងការបំផ្លាញប្រទេសជាតិការមិនគោរពសិទ្ធិមនុស្សការរំលោភអំណាចការមិនគោរពច្បាប់រដ្ឋធម្មនុញ្ញទាំងអស់ដែលកំពុងកើតមានហើយពិភពលោកនិងប្រជាជនកម្ពុជាកំពុងតែកតទោសនោះគឺខ្លួនមិនមានគំនិតកែប្រែទេប៉ុន្តែយកអ្វីដែលជាចំណុចរៀងកំហែងនេះមកដោះស្រាយបញ្ហា โดยการเลิกองค์กรเตรียมบัคลูนออมนาจละนังละจีดามจำนวนนี้คือถือเอาคณะปะได้ดักนอมประเทศบ้านนั้นบัดบองเปรียบไรกันในคลังหลังถือเอาอยู่จนได้มีสมเด็จได้หกสัปดาห์เพียรวยในคลังปฏิกรรมปีเจียชนะบอชนาจำนวนทำไมนั้นทันแต่ดอกคลุนเหมือนความโตกันในคลังหลังให้สมเจียท่าเรื่องทำไมขมายกหอมนี้แต่ปีพบโลกถึงมูลก็เกะบัสบาดจมวยนั้นปีจีจนกรรมปีเจียยังได้ปีจีจนกรรมปีเจียยังได้บัสบาดคลังอย่างเก๋คือปีจีจนกรรมปีเจียได้รู้เรียน មានជីវិតទៅរស់នៅតាមជំនុំភាសខ្លួនហើយបានមករស់នៅប្រទេសទី3ដូចជានៅសហរដ្ឋអាមេរិកនៅប្រទេសកាណាដានៅប្រទេសបារាំងនៅអូស្ត្រាលីញូហ្សេឡង់ឡានឡាក់ជាដើមដែលពួកគាត់ទាំងអស់នោះទទួលសិទ្ធិជ្រកកោនផ្នែកនយោបាយហើយយើងហៅថា ជាជនដែលដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នគឺគណៈបកប្រជាជនតែយកគ្រឿងខ្មែរក្រហមមកធ្វើជាគោលនយោបាយនោះតាមពិតត្រូវបានបាត់បង់ប្រជាប្រិយតាំងពីការបោះឆ្នោតឆ្នាំ2013មកម្ល៉េះប៉ុន្តែហេតុអ្វីបានជាតំណាងIPU នៅតែលើកចំណុចនឹងមកលើកមកឲ្យពិភពលោកបានឃើញលើកមកឲ្យប្រជាពលរដ្ឋខ្មែរបានឮជាពិសេសគឺលើកមកឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាលខ្មែរបានស្ដាប់នេះជាចំណងជាសំណួរជាបញ្ហាដែលយើងពិចារណាទាំងអស
ដែលយើងយល់ថាពេលធ្វើជាគោលនយោបាយហើយមិនទូបានការគ្រប់គ្រងក៏យើងជប់យល់នឹងមកធ្វើជាគោលនយោបាយហើយយើងបន្តគោលនយោបាយថ្មីទៀតការបោះឆ្នោតឆ្នាំ 2013 ជាលទ្ធផលទៅបីជានមានការកាត់ពេញប្រវាញ់ក៏ដោយក៏ឃើញថាគណៈបក្សប្រជាជាតិបាននាំមុខជាផ្សេងគឺសម្លេងយុវជននិងខ្លាំងក្លាមែនទែនហើយអ្វីដែលយើងសង្កេតឃើញគឺលោកសំស៊ីក៏ត្រូវបានប្រជាពលរដ្ឋខ្មែរជាផ្សេងគឺគាំយុវជននឹងងើបឡើងគ្រប់គ្រងគាត់រាប់លា
ពលចន្ទងនេះគឺជាសក្តិកម្មដែលគណៈបកប្រជាជនកម្ពុជាជាសរុបក្រុមការដឹកនាំរបស់លោកហ៊ុនសែនហើយជាពិសេសគឺទីប្រឹក្សានៅនៅក្រៅខ្នងដែលមានសកសភាកច្រើនគឺសកបោះទាំងអស់ហ្នឹងគាត់គួរតែយល់គួរតែយល់ថាគោលនយោបាយដើម្បីយកអំពើខុសខើសម័យខ្មែរក្រហមឆ្នាំ 1977 ដែលគេចង់ឃើញថារដ្ឋាភិបាលមានឆន្ទៈនយោបាយបច្ចុប្បន្នក្នុងការអនុវត្តនៅតម្រូវការនេះច្បាស់លាស់ដូច្នេះរដ្ឋាភិបាលជាជួនដែលមាននីតិប្រឹក្សាមានអ្នកចេះដឹងមានបញ្ញវន្តច្រើនហ្នឹងគួរតែកែនគរនយោបាយរបស់ខ្លួនតាមពិតមានការកែប្រែខ្លះដូចជាការកែទម្រង់តែសន្យានៅសន្និបាតគណៈបកប្រជាជនលើកដំបូងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងបានមានប្រសាសន៍ថាឲ្យមន្ត្រីធំៗទាំងអស់នោះធ្វើការមុជទឹកឆ្លោះកញ្ចក់ដោ
rong ban mui de yek doy ka yok nea min samatthiep mui chumnuon 2 3 nea nung dak na knong kosuon kan khan prai mo yeung khoen tha lok yon rai ban do ampi tuk dau nea ka tamrong nung mok chea thveu nayobai pichea pithot veng nayobai pichea pithot doy ka pakat rueng rao dal vie mon srob tam chbap hai pra pra talaka pra pra ongkhiep prachang poy puk luoy chea dam nabai kiep songkot te lue kanapa chumtuoh kiep songkot te lue songkom sivil kiep songkot te lue ko chobo samatthiep ko chobo chea dam hai kiep songkot te lue កម្មជួននយោបាយយើងឃើញថាមកដល់ថ្ងៃនេះមានការចាប់ដាក់គុកច្រើនណាស់បើភ័យ30នាក់គឺការចាប់ដាក់គុកអ្នកនយោបាយអ្នកទោសនយោបាយទោសអ្នកសិកាទាំងអស់នេះគ្រាន់តែជានិមិត្តរូបឲ្យការកែតម្រង់ទាំងអស់នឹងគឺបរាជ័យគ្រាន់តែជានិមិត្តរូបឲ្យមានការរំលោភអំណាចហើយការដែលតំណាងIPU ប្រចាំអន្តរជាតិទាំងពីរនាក់លើកឡើងអំពីខ្មែរក្រហមនេះគឺជាសារមួយបញ្ជាក់ថាគេមិនខ្វល់គេមិនខ្វល់ថាគណបកប្រជាជននិងបដិប្រជាប្រិយគោលនយោបាយនឹងវ
ដែលនិយាយដោយប្រវចនៈញាណគេខ្វល់តែម្យ៉ាងគឺឲ្យប្រទេសកម្ពុជាមានការប្រកបប្រចាំគ្នាមានការប្រឈមមុខគ្នាស្លាប់រស់មានការរំលោភអំណាចហើយមានការប្រអំពើហិង្សាយើងត្រូវយល់ថាការលើកឡើងអំពីរបបផ្នែកក្រហមមកជាគោលនយោបាយការលើកឡើងអំពីបញ្ហាសង្គ្រាមមកធ្វើជាគោលនយោបាយគឺជាការបញ្ឆេះនៅអំពើហិង្សា គឺជាការដែលរបួសរបស់ប្រជាជនកម្ពុជាដែលមានរបួសដំបៅដែលមិនទាន់ជាសះស្បើយគេមិនបានគេយាមទៅជាបាររបួសនឹងអាសាទេគឺគេយកអំបិលទៅដាក់ពីលើដើម្បីឲ្យមានការឈឺផ្សាចុកអួលណែនហើយដើម្បីឲ្យមានដំបៅនឹងកាន់តែរីកធំរហូតដល់អាចស្ដាយជីវិតថែមទៀតនេះជាអ្វីដែលបងប្អូនប្រិយមិត្តបងប្អូនខ្មែរយើងអ្នកស្ដាប់ទាំងអស់គួរតែយល់ថាតើនេះគឺជាគោលនយោបាយដើម្បីជាតិដើម្បីមានការកែតម្រង់ពិតប្រាកដទេ ឬក៏គាត់តែជាការបង្កអំពើហិង្សាថែមទៀតចំពោះការលើកឡើងរបស់តំណាងIPU ទាំងពីរនេះគឺខ្ញុំកណ្ដាលខ្ញុំបានមិនធ្វើការតកតោះចំពោះគាត់ទាំងពីរទេព្រោះបញ្ញាទី1អាចជាសមត្ថភាពចំណេះដឹងរបស់គាត់វាមានតិចតួចពេកហើយជាពិសេសយើងទទួលស្គាល់ថាក្នុងវ័យរបស់ពួកគាត់60 70ឆ្នាំដែលមានសក់ស្កើហើយគឺគាត់បានធំធាត់នៅក្នុងសម័យសង្គ្រាមលោកលើកទី1សង្គ្រាមលោកលើកទី2យើងហៅថាសម័យក្រោយសង្គ្រាមត្រជាក់ហ្នឹងភាគច្រើនមិនថាអ
ដោយសារតែដកជាប់នៅគោលនយោបាយហិង្សាដកជាប់នៅថាថាគោលនយោបាយប្រជុំមុខស្លាប់រស់គាត់មិនចេះធ្វើការលក្ខណៈដូចគោលនយោបាយបច្ចុប្បន្នដែលគេប្រើពិធានការ
ปัจจัยทับไตใจผูกปะโดยโยกาจะเจ็บพิเศษสายให้นางโยกโกกาสติกาจะทอมได้คือปวดกวาดสมัยนู้นมีนจะรักเครื่องสารนิยมคือจังแต่มีนแอนอ่อนแอนมีนอ่อนแอนคืออดมีนกำหนดได้จังรู้ในจมูกที่นี่จิตสัตว์จิตสัตว์โลกได้ปวดโลกสมัยนั้นกัดจัดสิสลับจมูกที่นี่อันนี้คือจะไว้ได้ยืมมือเคยจำนวนมวยได้ยืมเหมือนจับประกันได้ปวดนั่งจิตอาจจะสมัครเพียบเพราะได้จำนวนที่ปีบ้ากวาดตัวป่วนมีนจะบ้านลอยเก็บใส่คือการนัดเฟอร์ไว้มวยเราทำ บาลกระไดกระนาปะจีจนได้ดังนอมรถถ่ายบาลกระไดคือเฟอร์ดำใบเตี้ยเตี้ยไปเจี๊ยบไรปีเนี่ยบอชนอนดำใบเตี้ยเตี้ยสำเร็จความโตรไปปวดรอดดำใบคลุ้นมันตอมนายแต่บาคลุ้นเฟอร์ลอยมันควอลดำปีสำเร็จความโตรปีเนี่ยบอชนอนมันควอลดำปีสำเร็จความโตรปีอยู่จนจำนวนทำไมเด้บันในท่ากวาดบาจีเมียน โกลกาเมียนกลุ่มนึกสำคัญเอาไว้มวยนาบิกลายคลองไงพวกเราในโยบายได้ประเมินซ่าให้เมียนมโนกลุ่มไปเจอหึงซ่าเจียนโยบายแบบเจียนนิยมชโลยังอุลตร้าเนสโนลิซึมคือวิจิตรโยบายสมัยอนาคตให้เรียกพอดให้เรียกคู่ให้มันเอาสมัยนี้คือเจียสมัยทำไม สมัยปัจจัยเกิดปีไอทีปัจจัยบัตรสั้นจะน้อยแต่ปลาโมโนกุมปีนั้นคือมันข้อของปีกามันเกี่ยบาลดับเบิลหรือบอกกรรมปีปันแต่เกี่ยกาจะเอาดับเบิลนั้นกันแต่ชื่อทำเตี้ยเฟอร์ออยเมย์ดักนอมกรรมปีแต่เมียนจะรักเครื่องซานายมนั้นกันแต่บังก้อเครื่องซาทำเตี้ยเฟอร์กากับสำรับกลุ่มเรียงกลุ่มแห้งจับดักกุกทำเตี้ยก็โดยเชี่ยทัวร์ออยปีจีจวนกรรมปีมวยหยุ่มนวลได้พวกกวดเมียนจะเดินติดตัวฝากกาบจานาให้เมียนจะเงินกลุ่มนึกเครื่องซานั้นกันแต่
ហើយឲ្យក្មេងចំនួនក្រោយដែលជាកូនចៅនៅប៉ាជីជននៅមានចំណេះដឹងនោះ ហើយឲ្យក្មេងចំនួនក្រោយដែលជាកូនចៅនៃបព្វជិជននៅមានចំណេះដឹងនោះឲ្យទទួលតំណែងនឹងវិញទៅឬក៏ខ្លួនឯងមិនចង់អត្រាតព្រោះតែបេសកកម្មមិនទាន់បានជោគជ័យឬក៏មួយយ៉ាងណានេះជាសំណួរដែលបងប្អូនខ្មែរយើងតែងតែសួរដូច្នេះអានេះនឹងពីអ្នកដែលមានសក្កិសកម្មមិនទាន់បានជោគជ័យឬក៏មួយយ៉ាងណានេះជាសំណួរដែលបងប្អូនខ្មែរយើងតែងតែសួរដូច្នេះអានេះនឹងពីអ្នកដែលមានសក្កិសកម្មហើយប្រើពាក្យសម្ដីដោយមិនសមរម្យត្រូវបានសមាជិកប
ប្រជាជនដែលជាគណបកដឹកនាំរដ្ឋាភិបាលឲ្យបញ្ញាបញ្ញាឡើងឲ្យមនុស្សទាំងអស់នោះ ដែលមានវ័យ 65-70ហើយនឹង គឺចូលតែត្រែតអស់ទៅកុំឲ្យគាត់មានអំណាចបន្តទៅទៀតពួកឯងគំនិតហើយនឹងនយោបាយរបស់គាត់មួយភាគធំគឺមិនអាចយកមកប្រើប្រាស់នៅយុគសម័យបច្ចុប្បន្នបានទេសូមឲ្យយកយុវជនចំនួនថ្មីចំនួនក្រោយដែលមានគំនិតរីចម្រើនមានចំណេះដឹងទូលំទូលាយឲ្យគេដឹកនាំការងារនឹងម្ដង ចំណែកការធ្វើការគណៈបកសង្គមជាតិគឺនៅតែជាគណៈបកដែលសំខាន់ទោះបីតែតំណាងឯកភាពនយោបាយថាមាន 63គណៈបកប៉ុន្តែសួរថាមានគណៈបក 63មានតែឈ្មោះទេទោះបីតែឯកភាពក៏គេយល់ដែរពួកឯងនៅក្នុងប្រតិកម្មជាតិមានគណៈបកប្រជាជនមាន 63ក៏ឯងគណៈបកសង្គមជាតិមាន53ក៏ឯងព្រោះតែវាមានគណៈបកដែលមានក៏ឯងទៅគេហៅថាមានសុពលភាពក្នុងការតវ៉ាមានសម្លេងគ្រប់គ្រងពីប្រជាជនចុះបើមានតែគណៈបកចុងការគណៈបកខ្លះធ្វើជាចលនាទេមិនមែនជាគណៈបកយោបាយថែមទៀតព្រោះតែយើងត្រូវយល់ថាមាន 63មានយើងក៏មិនអាចលើកមកកុហកឯកភាពបានដែរមានតែគណៈបកសង្គមជាតិហើយនិងគណៈបកប្រជាជនកម្ពុជាទេដែលជាតំណាងហើយមានសក្តានុពលក្នុងការរក្សានៅនិរន្តរភាពនៃការរីកចម្រើនរបស់កម្ពុជាទៅពេ
www.sophonsing.info หรือก็เซิร์ชในทาง Google Cambodian Leadership Skills ลองลงเนี่ยนั่นคือบทวิเคราะห์ของการนักสัมบัติเพียบเซ็งๆจะจานจากทางนี้ขอบคุณการนักสัมบัติสมกับทางโรงเรียนและสมจริตเรียน วัดปะทัวบอร์ติชเลียนเปลี่ยนเล็กสักใดคือเนื้อปีบรรจับแต่งแต่บ่มพลายอายองเสียกาสองคนโลกเนี่ยเนียงมันเนี่ยสนามจิตติมิตรัยในท้ายบรรจับในการประรบพิธีบนใบไทยบนโจชนำทำไมประเพณีขมายหรือหายท่าไทยเวรลังสะนี้นะบกบิจิตอัมปีจีวิต ในขนมอมลองเปิดใบไถ่จนล่อไปไถ่ศกดอกไถ่อัตติดับประมวยไทยมิสันนี้ประเชียร์ปุตตะบริษัทขมายในกรุปติตีแต่ขนมนังไกรปฏิกรรมปุจิบ้านนอมคณีโจรมประรบพิธีบนตามแบบบัตรประปุตตะศาสนาเติมตามสมัติพิบระบอกขลุ่นเติมตามวัดอารามเติมตามลมเนื้อทานในภูมิในคมศรกไทยเติมตัวเตียงประเทศกระโดดเจ็บปุตตะบริษัทขมายดัตเตจิจรานในรุ่นเติมตามบรรดารอดในบรรดาประเทศดัตเตียนุกได้ งานนี้เวียดมันกติโยในวิชุเซียมอันคือประดายจักรุนบันดิตหกสวรรค์ประจังอธิการวัดขมายกนัดดาประจำติกรงมองเรียลในประติกนัดดาสมบัญญัติจูลมอัดอัมปีอัตนาดามีนสระประยายขนงกาประรบพิธีบนโจชนำขมายจุมปุกปฏิบริษัทขมายจิตตุเตอร์สมัญเจนลงเนี่ยเนียงตามดันสดับดาวมิตรัยโอ้ปีนี้อัตมาสมอธิบายอย่างปีประเทศนบัตบนโจชนำขมาย บนจูชนาขมายเจบนประปีนี้ต่อผู้พ้นประจำชนำระบอบประเทศเจ็ดขมายแต่เมียนตังปีปีนี้โดนตาโดยพุทธศาสนิกชนขมายสิ่งนักกรุปปุตตศาสนาโดยนี้บนนิบานทราบเชื่อหนึ่งอัตนัยหนึ่งอัตโรหรือบอกพุทธศาสนา จำนวนใบยุบใบทั้งหลายนองปุตตะสารได้กิจจนขมายนางนองกุญแจตัววัดถูกเตียนประสาสวลสนับประสังติสนาอาตมัยได้สังขารหรือขันตรังได้เจตอเตสวนเติมปีชนามจ่าตุกเชเมเรียนสำหรับเรียบจองแผนการชีวิตอลอเจียงชนามจ่าใบบ่เมียนกาตกเตียงขมายกิมัดคเนขนมชนามจ่าหมดอลชนามทำไมเกเจเนนคเนเวงไฮรอบอ่านคเนโดยดาวชบประกุดประการคเน บุญกงเจ้าติงสมฤทธิ์องค์เป็ดยังบ่ายตึกมุงจนในดาวปนัดจูนเนตนาเวนาหอยทำไมมีกลุ่มก้อนใบดองจึงมวยหนึ่งจูนโปสับซาตุกาสมโลกนักเมียนกุลเมียนประสบกับเพ็บรอบอลบอลเมียนประจนเมยุยินจูดังใบบางหนึ่งปิ้งบนกุศลตอนตัดเทียดหนึ่งจึงลุกดอกกงเจ้า บรรทออกมาจึงก็ตัววัดดังใบปองปิงกุศลหนึ่งปืนบนโจชนำปรามเจียมเจ็ดขมายโปรสไรก็ธนะบานมองเครือตัววัดทูปิธีดับบาทชนะปุษสองจินานปะประรัตหนึ่งติสนาโดยตั้งจัดอย่างสะอาดบริสุทธิ์ตัวกุศลผ่อนบนจูนเมตตาบิดาบองโอนกงเจ้ารวมทั้งสอบสัตว์ขนมสังสารวัดทรงทัดเนื้อขนมสกุติภพ องค์มวยได้หมายบนกสอนิทรงมนุษย์สับสัตว์จิตวิเศษเจียมเจ็ดกรรมจีทรงบางสิกรีศพจำรานกงจองเปลี่ยนคณีทรงปฏิกรรมจีเบนสันติเพียรในรุ่งเปิลเกิดดาเตียนดอนักใครครอหนึ่งอัติปุงกุมสัตว์ตุลกฏดาวจัดอนัตอโศรุ่งไปสัตว์ทีทรงไปสัตว์ทีช้างหนึ่งโกกใบจะดามไปชกปราวเวียใบทำไมแทนตึงทรงขมาตุ เวทีพองหลวงปู่ขมายทรงกมาโตโหดอธรรมจิตและอัตมิจิตมิญญาณโดยจะทรงกมาโตได้คำอ่อนเมียงการเปียเราขลุ่นบานมันโตบางหมดลงโมในเรือแผ่นใดดอกน้องเปิลโจชนำหายเลยนบายสลับปะตุ้มซานเซ็งเซ็งได้ปุ่มเบนจิลบายสีสองในจิตการปิดเปิลกันลองหรือชนำอายุก็ออกมีชนำได้ ถนัดสนามจ่าเติบโตเชียงเรียนสำหรับเรียบจองแผนการจีบุตรขลุ่นกรุงซาขลุ่นนำบัตเตอร์บอกขลุ่นอ้อยบานศกจังร้านเชียงสนามจ่า
ត្រូវបណ្ដឹងប្រជែងគ្នាសាមពលល្អគង់បណ្ដឹងប្រជែងគ្នាសាមពលអាក្រក់ត្រូវលះបង់អពលខុសឆ្គងក្នុងឆានម្ចាស់អំពីបញ្ហាផ្ទាល់ខ្លួននិងបញ្ហាជាតិត្រូវជួយដោះស្រាយបញ្ហារបស់ពលរដ្ឋដូចជាអ្នកក្រីក្រអ្នកដែលគេរំលោភដីធ្លីរំលោភសិទ្ធិជាដើមនិងជាភារកិច្ចរបស់អាជ្ញាធរអ្នកទទួលខុសត្រូវ សម្រាប់នៅការដឹងគុណចំពោះមេត្តាបិតាដែលកំពុងមានជីវិតនៅនឹងធ្វើបុណ្យកុសលចំពោះមេត្តាបិតាដែលចែកឋានទៅក្នុងឋានៈជាពុទ្ធសាសនិកជនក្មេងចាស់ប្រុសស្រីក៏បានរួមគ្នាទៅវត្តបំពេញកិច្ចប្រពុទ្ធសាសនាមេត្តាដាក់បាតស្ដាប់ទេសនាជាដើម ត្រូវអាស្រ័យអត្តសញ្ញាណជាតិគង់លែងបែងស៊ីសងអាចលែងបែងបានប្រពៃនេះតាមលក្ខណៈជាតិដោយជាមានយកបពុធោបរទេសមកអនុវត្តនិតិជាតិនិងអន្តរជាតិមើលឃើញថាក្រមឆ្នាំរដ្ឋាភិបាលខ្មែរតែងបង្កឬហេតុដាក់ពលរដ្ឋរបស់ខ្លួនដូចជាយកតុលាការជាឧបករណ៍ចាប់ពលរដ្ឋដាក់ពន្ធនាគារក្នុងបញ្ហាដីធ្លីពងព្រមរោគយុតិធម៌ ចាប់សកម្មជនសិទ្ធិមនុស្សសកម្មជនគណៈប្រជាឆាំងដាក់គុកដោយសោតថាញោមអកតអំពើហិង្សាប្រអញ្ញាធូខ្លួនឯងបាញ់សម្លាប់ពលរដ្ឋត្រូវរួចខ្លួននេះជាអំពើរបស់តុលាការខ្មែររុករដងគតិដាច់ថ្លៃទៅឲ្យអ្នកកម្មាណាចក្រន្តែគេបន្ថើបពាក្យបន្តិចឋានៈលើធ្វើតាមគេភ្លាមប្រហើនក៏ហៅដំណើររះក្នុងអភិឯកសិទ្ធិបំណាត់ដល់ប្រជាពលរដ្ឋរបស់ខ្លួន បានចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរគ្រប់ឋានៈក៏បីបណ្ដោះនៅគុណធម៌តាមប្រពៃណីខ្មែរដែលគោរពពុទ្ធសាសនាក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិបានចេញសេចក្តីប្រកាសតាមរយៈមហាសង្ក្រាមថាក្នុងឱកាសចូលឆ្នាំឲ្យអរហាជូនផងទាំងឡាយធ្វើទានសាសនាចម្រើនមេត្តាភាវនាដល់ខាត់ចម្រាស់ចិត្តឲ្យបានស្អាតបរិសុទ្ធពងលែងមានអាយុយឺនយូររោគសញ្ញាបានទេវតានិងថែរក្សា ស្របតាមធម៌ជាយ៉ាងតមួយឃ្លាទៀតពោលថាពេលណាដែលសត្វធ្វើល្អដល់កាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកកតញ្ញូល្អជាមានគុណល្អជាពេលព្រឹងស្វាងល្អជាពេលនៃអរុណរៈល្អជាឋានៈល្អជាយាមល្អបានសេចក្តីថាពេលណាធ្វើល្អរំលែងបានល្អពេលនោះ โดยเปิดเจ้าชนะทำไมตามประเพณีเจ็ดก็ใบตามกายวิชาเจ็ดอบานอ้อขนมบนกุศลรวมเงินเงินสุไลสุสไดให้ฤาษีเกล้างสมเป็นไอ้เกล้างเปิดและกิสร้างอ้อเป็นสายไปทางกุมโนบนกือเนะสร้างบนฤาษีล้างกุมเงินบานศพเนะสร้างบ้าฤาษีโชคกุมเงินบานตกขนมชนะทำไมนี่ขนมเงินนี่ปรักขมายครบธรรมะขนมชนะทำไมนี่มองฤาษีสารสารตรามจากออกเหนือกุมลุยกับสมรับชีวิตเกยกุมลุยพลอมปรักสมรับเกยกุมพระพุทธสมัยหาหรือโกนปุปปอนปุ่ยเนี่ยตัดเตยกุมเยกหอชอบบอกเนี่ยตัดเ
ដែលមានអនុម័តច្បាប់ត្រូវចារណាឲ្យបានល្អអន់គឺអនុម័តតែច្បាប់ណាដែលមានប្រយោជន៍ដល់ជាតិនិងបំរើផលប្រយោជន៍ពលរដ្ឋក្រៅពីនេះត្រូវតាមដានការអនុវត្តកិច្ចការរដ្ឋរបស់រដ្ឋាភិបាលតុលាការត្រូវប្រកាន់ជំហរឯករាជ្យកសិក្ដីប្រកបដោយគតិយុត្តិធម៌ពុំលៀមពុំលៀមមានបតិបត្តិណាមួយ មន្ត្រីរដ្ឋការគោលបំណងឈប់ប្រពុតអំពើពុករលួយស៊ីសំណូកឈប់កាប់បំផ្លាញព្រៃឈើឈប់រឹបយកដីពលរដ្ឋចំពោះគណៈបព្វជិជនកម្ពុជានិងគណៈបសុង្គ្រោះជាតិដ៏មានបញ្ហាក៏៣សម្រាប់លោកគ្នាដោយសន្តិវិធីឈប់ដំណើរគ្នាហើយសកម្មជនទាំងអស់របស់គណៈបសុង្គ្រោះជាតិក៏៣ដោះលែងដោយគ្មានលក្ខខណ្ឌនេះជាកិត្តិយសដ៏ខ្ពស់ក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិនៅទីបំផុតនេះសូមពៀវនាវដល់អ្នកបើកបរយានយ
tu tử môn chân nhầm ná, xôn về nít mơ khu nguồn tế, kreng thlích bình luật lớn, lịch chạc sau tế, nguồn con chào tử vót, chi huyến, lập bánh xì xong, bò xôn chọc bà này chọc. លោកណានៀងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទទូងសម្រេចនឹងសហការីសូមថ្លែងអំណរគុណដល់ជាជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកណានៀងនិងសូមជូនពរសូមឲ្យលោកណានៀងនិងមិត្តអ្នកស្ដាប់ទាំងអស់ជួបតែពុទ្ធពរទាំង4ប្រការកុំបីគ្មានឃ្លាតឡើយ